Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តី អរលោកអ្នកស្ដាប់ជាទីមេត្រី ថ្ងៃនេះ ថ្ងៃប្រហស្ទី 26 ខែធ្នូ ឆ្នាំ 2013 ត្រូវនឹង ថ្ងៃ 900 ខែមករា ឆ្នាំ ម្សាញ បញ្ញស័កពុទ្ធសករាជ 2557 ខ្ញុំនុចសារីតានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកជឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៅព្រឹកនេះលោកស្រីនាយករដ្ឋមន្ត្រីនៃប្រទេសថៃស្នើបង្កើតក្រុមប្រឹក្សាកំណែទម្រង់មួយដើម្បីដោះស្រាយភាពជាប់គាំងនយោបាយនៅក្នុងប្រទេសសម្ដេចរ៉ូម៉ាំងកាតូលិកអំពាវនាវឲ្យមានសន្តិភាពក្នុងប្រទេសស៊ូដង់ខាងត្បូងហើយនិងប្រទេសសេរីក្នុងពិធីបុណ្យគ្រីស្មាស់នេះព្យុះទឹកកកកំពុងបក់បោកនៅក្នុងសហរដ្ឋអាមេរិកហើយនិងប្រទេសកាណាដាក្នុងកម្មវិធីផ្សាយនៅពេលព្រឹកនេះលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញស្ដីអំពីគណៈបក្សសង្គ្រោះជាតិចូលរួមបាតុកម្មជាមួយក្រុមកម្មកររោងចក្រនៅក្នុងប្រទេសត្រូវតែដំឡើងប្រាក់ខែជូនមន្ត្រីនៃជការ1លានរៀលហើយដំឡើងប្រាក់ខែឲ្យកម្មកករ160ដុល្លារបន្ទាប់មកទៀតយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអត្រាអំពើហិង្សានៅក្នុងប្រទេសថៃសូមលោកអ្នករង់ចាំស្ដាប់សេចក្តីពិស្ដារនៃរឿងទាំងនេះនៅក្រោយការផ្សាយព័ត៌មានអន្តរជាតិតទៅនេះលោកជឹងពូជីនសូមជូនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកពូជីនអរគុណលោកស្រីនាយករដ្ឋមន្ត្រីដែលមានចំណលោះនៅក្នុងប្រទេសថៃបានស្នើឲ្យបង្កើតក្រុមប្រឹក្សាធ្វើកំណែទម្រង់ជាតិដើម្បីដោះស្រាយវិបត្តិនយោបាយរបស់ប្រទេសនោះលោកសេនាយករដ្ឋមន្ត្រីយីងឡាក់ឈីណាវ៉ាត់បានច្រានចោលសភារួចហើយហើយបានអំពាវនាវឲ្យមានការបោះឆ្នោតមុនពេលកំណត់ក៏ប៉ុន្តែសេចក្តីស្នើនេះមិនបានបំពេញចិត្តពួកគណៈបកប្រឆាំងដែលទាមទារឲ្យលោកស្រីចុះចេញពីតំណែងនោះទេលោកស្រីយីងឡាក់បាននិយាយការពីថ្ងៃពុធម្សិលមិញថាសំណើបង្កើតក្រុមប្រឹក្សាកំណែទម្រង់នោះនឹងធ្វើការងារជាមួយរដ្ឋាភិបាលថ្មីដែលត្រូវបោះឆ្នោតនៅថ្ងៃទី2ខែកុម្ភៈខាងមុខនេះទោះជាយ៉ាងណាក៏ដោយលោកស្រីមានប្រសាសន៍បន្តទៀតថាអង្គការនេះមិនមែនជាផ្នែកមួយនៃរដ្ឋាភិបាលទេហើយថាសមាជិករបស់ក្រុមនេះនឹងត្រូវជ្រើសរើសដោយគណៈកម្មាធិការឯករាជ្យមួយភារកិច្ចរបស់ក្រុមប្រឹក្សានោះរួមមានការសិក្សាដើម្បីធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញការផ្លាស់ប្តូរសេដ្ឋកិច្ចវិធីដោះស្រាយអំពើពុករលួយហើយនឹងការធ្វើកំណែទម្រង់ការបោះឆ្នោតសម្ដេចរ៉ូម៉ាំងកាតូលិកបានអំពាវនាវសុំឲ្យមានសន្តិភាពនៅក្នុងប្រទេសស៊ូដង់ខាងត្បូងហើយនិងប្រទេសផ្សេងៗទៀតដែលមានបញ្ហានៅជុំវិញពិភពលោកនៅក្នុងសន្ធិសញ្ញាថ្ងៃបុណ្យគ្រីស្មាស់មុនដំបូងរបស់ព្រះអង្គសម្ដេចរ៉ូម៉ាំងកាតូលិកដែលមានអាយុ77ព្រះវស្សាបានថ្លែងទៅកាន់មនុស្សរាប់ម៉ឺននាក់កាលពីថ្ងៃពុធនៅទីលានសេនភីតើដើម្បីប្រារព្ធថ្ងៃបុណ្យសាសនាទៅតាមប្រក្រតីទិនគ្រីស្ទសាសនាក្នុងសារដំបងរបស់លោកដែលហៅថាសារ Uber et OB ទៅកាន់ទីក្រុងនានានិងពិភពលោកសម្ដេចរ៉ូម៉ាំងកាតូលិកបានអំពាវនាវឲ្យមានភាពចុះសម្រុងគ្នាក្នុងសង្គមនៅក្នុងប្រទេសស៊ូដង់ខាងត្បូងហើយនឹងការសន្ទនាដើម្បីបញ្ចប់ចំណោះនៅក្នុងប្រទេសនីជេរីយ៉ាសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោអ៊ីរ៉ាក់ហើយនិងប្រទេសសេរីសម្ដេចបានមានព្រះរាជបន្ទូលទៀតថាព្រះអង្គបានសូត្រធម៌ដើម្បីឲ្យមានដំណើរការល្អដល់សន្តិភាពរវាងអ៊ីស្រាអែលហើយនិងប៉ាឡេស្ទីនផងដែរកម្មករជួសជុលបានធ្វើការងារដើម្បីធ្វើឲ្យមានធម្មពលឡើងវិញដល់អតិថិជនរាប់សែននាក់ដែលបានប្រឈមការងារនិងភាពងងឹតយ៉ាងខ្លាំងនៅថ្ងៃបុណ្យគ្រីស្មាស់នៅផ្នែកនានានៃភាគអេសាននិងខាងកើតនៃប្រទេសកាណាដាហើយនិងសហរដ្ឋអាមេរិកបន្ទាប់ពីព្យុះតកមនុស្សយ៉ាងហោចណាស់ក៏24នាក់ដែលបានស្លាប់ដោយសារខ្យល់ព្យុះសារធាតុកាបូនម៉ូណូអុកស៊ីតមានជាតិពុលនៅពេលដែលមនុស្សបានតស៊ូថិតនៅកន្លែងក្តៅនៅក្នុងប្រទេសកាណាដាមនុស្ស5នាក់បានត្រូវរាយការណ៍ថាស្លាប់មកពីជាតិពុលកាបូនម៉ូណូអុកស៊ីត
ពលីនិយាយថាមនុស្សទាំងពីរនាក់នៅក្នុងទីក្រុង Ontario បានស្លាប់បន្ទាប់ពីការប្រើប្រាស់ម៉ាស៊ីនឧស្ម័នដើម្បីកម្ដៅផ្ទះរបស់ខ្លួនក្នុងតំបន់អេសាននៃទីក្រុង Toronto នៅក្នុងសហរដ្ឋអាមេរិកចំនួននោះស្លាប់ទូទាំងប្រទេសពីភ្យុះសង្ឃរាបានឡើង14នាក់កាលពីថ្ងៃអង្គារនៅពេលដែលបុរសម្នាក់អាយុ50ឆ្នាំនៅក្នុងរដ្ឋ Maine បានជំនះពីផ្សែងជាតិកាបូនឌីអុកស៊ីតមកពីម៉ាស៊ីនភ្លើងនោះVOA នៅថ្ងៃពហុនេះប្រទេសចិនបានប្រពខួបទី120ឆ្នាំនៃថ្ងៃកំណើតរបស់ម៉ៅស៊ីតុងដែលបានទទួលគេដំណើរដល់ជីវោកជីបលនៅក្នុងប្រទេសដែលរដ្ឋាភិបាលដែលលោកបានបង្កើតហើយបានដឹកនាំប្រទេសអស់ជាតិ3ទសវត្សចាប់តាំងពីការស្លាប់ក្នុងឆ្នាំ1976មកជំហររបស់រដ្ឋាភិបាលផ្លូវការបានទៅទទួលស្គាល់ពីការរួមពិភាក្សារបស់ម៉ៅថាមានភាពវិជ្ជមាន 70% ហើយនិងអវិជ្ជមានចំនួន 30% ការស្ទង់មតិដោយកាសែតរដ្ឋ Global Times ប្រាប់ដឹងថាប្រជាពលរដ្ឋចិនមើលឃើញលោកកាន់តែវិជ្ជមានឡើងជាងនេះទៀតដែលមានអ្នកឆ្លើយតប 85% និយាយថាគុណសម្បត្តិរបស់លោកមានច្រើនជាងកំហុសពួកអ្នកគាំទ្រម៉ៅស៊ីតុងភាគច្រើនជាមនុស្សចាស់ចាស់ហើយបានចងចាំលោកថាជាមេដឹកនាំម្នាក់និយាយថាលោកបានជួយប្រទេសចិនឲ្យគេចផុតពីឥទ្ធិពលរបស់បរទេសចេញផុតពីភាពច្បោកច្បល់ដើម្បីបង្កើតប្រទេសឯកភាពជាតិមួយពួកមន្ត្រីសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិកំពុងបន្តការអំពាវនាវឲ្យមានសន្តិភាពនៅក្នុងប្រទេសស៊ូដង់ខាងត្បូងនៅពេលដែលមានអំពើហិង្សាជាតិសាសន៍កំពុងផ្ទុះឡើងហើយនឹងការប៉ះទង្គិចគ្នាយ៉ាងខ្លាំងរវាងកងទ័ពហើយនឹងពួកឧទាមការប្រយុទ្ធគ្នានៅពេលថ្មីថ្មីនេះស្ថិតនៅកណ្ដាលក្រុងម៉ាឡាកលដែលជារដ្ឋធានីនៃរដ្ឋអាភើនីលដែលសម្បូរទៅដោយប្រេងកាតអ្នកនាំពាក្យយោធានិយាយថាការប៉ះទង្គិចរវាងពួកឧទាមនិងពួកអ្នកស្មោះត្រង់រដ្ឋាភិបាលដែលបានចាប់ដើមការពីថ្ងៃអង្គារហើយបន្តចូលរហូតមកដល់ថ្ងៃពុធដោយភាគីទាំងពីរនៅមានវត្តមានរបស់ខ្លួននៅក្នុងទីក្រុងរដ្ឋមន្ត្រីក្រសួងបរិស្ថាននៃប្រទេសទួរគីបានខ្លាយជារដ្ឋមន្ត្រីទី3របស់ប្រទេសនោះបានប្រកាសការលាលែងចេញពីតំណែងរបស់លោកកាលពីថ្ងៃពុធដោយសាររឿងស៊ើបអង្កេតពីការពុករលួយនៅថ្នាក់ខ្ពស់លោកអេដូហ្គានបាយារ៉ាត់តាបានប្រកាសថាលោកនឹងចុះចេញពីតំណែងក្នុងអំឡុងពេលនៃការសម្ភាសជាមួយទូរទស្សន៍ NTV ក្នុងកិច្ចសម្ភាសនោះលោកក៏បានជំរុញឲ្យលោកនាយករដ្ឋមន្ត្រី Recep Tayyip Erdogan លាចេញពីតំណែងផងដែរកាលពីព្រឹកថ្ងៃពុធរដ្ឋមន្ត្រីសេដ្ឋកិច្ច Sefer Kalayan និងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ Mama Guler ក៏បានចុះចេញពីតំណែងដែរកូនប្រុសរបស់ពួកអស់លោកស្ថិតនៅក្នុងចំណោមមនុស្ស24នាក់ដែលបានចាប់ខ្លួនការវិសាបដាមុនឬការចោទប្រកាន់ពុករលួយដែលពាក់ព័ន្ធនឹងប្រតិនេគីរបស់រដ្ឋមួយអង្គការបរិស្ថាន Greenpeace ប្រាប់ឲ្យដឹងថារុស្ស៊ីបានទម្លាក់ចោលការចោទប្រកាន់ខាងផ្នែកព្រហ្មទណ្ឌប្រឆាំងសកម្មជនភៀសចាររបស់ខ្លួនដែលត្រូវបានចាប់ខ្លួនកាលពីខែកញ្ញាឬការតវ៉ាប្រឆាំងការជីកយកប្រេងកាតនៅសមុទ្រតកអាតិចអង្គការ Greenpeace ប្រាប់ឲ្យដឹងថាខ្លួនរំពឹងថារឿងក្តី30ករណីនឹងត្រូវលុបចោលនៅលើប្រព័ន្ធ Twitter ផ្លូវការរបស់ខ្លួនកាលពីថ្ងៃពុធអង្គការ Greenpeace ប្រាប់ឲ្យដឹងថាឧបសគ្គចុងក្រោយមួយមុនពេលពួកសកម្មជនអាចវិលត្រឡប់ទៅមាតុភូមិវិញគឺឲ្យបានទទួលទិដ្ឋការសម្រាប់ចេញទៅប្រទេសវិញអង្គការនោះសង្ឃឹមថាការដោះលែងនឹងកើតមានឡើងនៅចុងសប្តាហ៍នេះលោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington បាតុករជាច្រើនពាន់អ្នកបានដើរតាមដងផ្លូវនៅថ្ងៃពុធដែលជាថ្ងៃទី10នៃបាតុកម្មដឹកនាំដោយគណៈបក្សសង្គ្រោះជាតិមេដឹកនាំគណៈបក្សប្រឆាំងបានប្រកាសថានឹងជួយទាមទារដល់ការដំឡើងប្រាក់ខែឲ្យដល់កម្មកររោងចក្រឲ្យបាន160ដុល្លារក្នុងមួយខែលោកគង់ស្ថានរដ្ឋនៃ VOA សូមជូនសេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញគណៈបក្សសង្គ្រោះជាតិបានបង្វែរការផ្តោតអារម្មណ៍
ទៅរកក្រុមកម្មកររោងចក្រនៅក្នុងប្រទេសក្នុងយុទ្ធនាការធ្វើបាតកម្មរបស់ខ្លួនកាលពីថ្ងៃពុធកម្មកររោងចក្រដែលមានចំនួនសរុបជាង40ម៉ឺននាក់នៅក្នុងប្រទេសកម្ពុជាលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានប្រកាសថាគណៈបក្សរបស់លោកទៀមទាដាច់ខាតឲ្យមានការដំឡើងប្រាក់ខែជូនកម្មកររោងចក្រនិងមន្ត្រីរាជការក្នុងយុទ្ធនាការបាតកម្មដែលមិនមានពេលកំណត់នេះត្រូវតែដំឡើងប្រាក់ខែជូនមន្ត្រីរាជការ1លានរៀលហើយដំឡើងប្រាក់ខែឲ្យកម្មករ160ដុល្លារសេចក្តីថ្លែងការណ៍នេះធ្វើឡើងនៅពេលដែលគណៈបកជំទាស់បានដឹកនាំបាតកម្មឈានដល់ថ្ងៃទី10នៅក្នុងទីក្រុងភ្នំពេញមនុស្សជាច្រើនពាន់នាក់បានប្រមូលផ្តុំគ្នានៅទីលានប្រជាធិបតេយ្យជាមុននឹងចាប់ផ្ដើមធ្វើដំណើរឆ្ពោះទៅកាន់ផ្លូវជាតិលេខ6និងបានបត់ត្រឡប់មកវិញនៅម្ដុំសង្កាត់ព្រែកលៀបអ្នកចូលរួមភាគច្រើនគឺជាកម្មកររោងចក្រកាត់ដេរនៅក្នុងទីក្រុងភ្នំពេញនិងមកពីបណ្ដាខេត្តមួយចំនួនដូចជាខេត្តកណ្ដាលនិងខេត្តស្វាយរៀងជាដើមកម្មករទាំងនេះបានធ្វើកោតកម្មនៅក្នុងរោងចក្ររបស់ខ្លួនកាលពីព្រឹកថ្ងៃពុធដើម្បីទាមទារការដំឡើងប្រាក់ខែគោលឲ្យដល់ចំនួន160ដុល្លារអាមេរិកលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិមានប្រសាសន៍នៅចំពោះមុខវងបាតកោថាគណៈបក្សរបស់លោកនឹងបើកយុទ្ធនាការទាមទារឲ្យដំឡើងប្រាក់ខែកម្មករជើងចាប់ផ្ដើមបន្តយុទ្ធនាការបន្ថែមមួយទៀតក្រៅពីយុទ្ធនាការទាមទារយកសម្លេងឆ្នោតទាំងនេះគឺយុទ្ធនាការជួយកម្មករយើងឲ្យបានឡើងប្រាក់ខែយ៉ាងតិច160ដុល្លាររដ្ឋាភិបាលបានសម្រេចឲ្យមានការដំឡើងប្រាក់ខែជូនកម្មករឲ្យដល់160ដុល្លារអាមេរិករហូតទៅដល់ឆ្នាំ2018គឺរយៈពេល5ឆ្នាំទៀតក៏ប៉ុន្តែក្រុមសហជីពមិនយល់ស្របលោកផៃស៊ីផានរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីមានប្រសាសន៍ថាការបើកយុទ្ធនាការទាមទារដំឡើងប្រាក់ខែកម្មកររោងចក្ររបស់គណៈបច្ចុប្បន្នគឺជាការធ្វើប្រជាភិថុតយុទ្ធនាការទាមទារដំឡើងប្រាក់ខែឲ្យកម្មករនឹងគ្រាន់តែជាយុទ្ធនាការធ្វើប្រជាភិថុតដើម្បីយកកម្លាំងដែលបង្ហាញតែដុំគាត់ទៅតាមកណ្ដាលខ្នល់ពីព្រោះការដំឡើងប្រាក់ខែនេះមិនមែនជាការដាក់កម្រិតឬបង្គាប់ឲ្យអ្នកណាធ្វើទេហើយជាឃើញមានការដំឡើងប្រាក់ខែឯកភាពនេះទទួលបានការដំឡើងពីខែមករានេះតទៅយ៉ាងណាក៏ដោយលោកសំរងស៊ីនិងលោកកឹមសុខាបានចាប់ផ្ដើមដឹកនាំបាតកម្មក្រុមកម្មករកាលពីព្រឹកថ្ងៃពុធនៅក្នុងខេត្តស្វាយរៀងនិងខេត្តកំពង់ចាមហើយមេដឹកនាំគណៈបក្សសង្គ្រោះជាតិទាំងពីររូបគ្រងនឹងបន្តដឹកនាំបាតកម្មនៅពេលព្រឹកនៅតាមបណ្ដាខេត្តមួយចំនួនទៀតចាប់ពីថ្ងៃប្រហ័សតទៅនឹងត្រូវត្រឡប់មកដឹកនាំបាតកម្មក្នុងទីក្រុងភ្នំពេញវិញនៅក្នុងពេលល្ងាចពីរាជធានីភ្នំពេញខ្ញុំគង់សុថានរិទ្ធ VOA លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA សំឡេងសាររដ្ឋអាមេរិកពីរដ្ឋធានី Washington នៅក្នុងប្រទេសថៃស្ថិតិផ្លូវការចង្អុលបង្ហាញថាអត្រាអំពើហិង្សាក្នុងគ្រួសារកំពុងកើនឡើងថ្មីបើច្បាប់នៅឆ្នាំ2007ត្រូវបានធ្វើឡើងដើម្បីការពារជនរងគ្រោះក៏ដោយអ្នកឆ្លើយឆ្លងព័ត៌មាន VOA លោក Ron Corbin រាយការណ៍ពីទីក្រុងបាងកកមកថាស្ត្រីជាច្រើននៅតែស្ទាក់ស្ទើរស្វែងរកជំនួយពីព្រោះពួកគេមិនបានដឹងថាមានច្បាប់ការពារពួកគេគ្រប់គ្រាន់ដែរឬទេលោកជីងពូជីនសូមជូនសេចក្តីប្រែសម្រួលលោកស្រីនាយករដ្ឋមន្ត្រីយីងឡាក់ស៊ីណវ៉ាត់បានព្យាយាមបន្ធូរបន្ថយភាពតានតឹងកាលពីថ្ងៃអង្គារដោយសន្យាថារដ្ឋាភិបាលរបស់លោកស្រីនឹងធ្វើទៅតាមសេចក្តីសម្រេចអ្វីៗរបស់ព្រឹទ្ធសភាថៃពីព្រោះសេចក្តីព្រៀងច្បាប់នោះក៏ប៉ុន្តែលោកស្រីក៏បានសម្ដែងនូវការគាំទ្រដល់សេចក្តីព្រៀងច្បាប់នោះដោយនិយាយថាសេចក្តីព្រៀងច្បាប់នោះនឹងជួយបំពេញគោលដៅរបស់គណៈបកលោកស្រីដើម្បីធ្វើឲ្យមានការផ្សះផ្សាខាងនយោបាយដល់ប្រទេសថៃខំប្រាប់បញ្ញត្តិនិរោធសកម្មនេះមុ่งអឺប្រយោជន៍ដល់ផងតំរោធទឹកសេនជាណវ
ួកប្រឆាំងនិយាយថាសេចក្តីព្រៀងច្បាប់នោះធ្វើជ្រុលពេកដោយលើកលែងទោសដល់ឧក្រិដ្ឋជនច្រើនពេកជាពិសេសទោសពីពាក់ព័ន្ធនឹងអំពើពុករលួយរបស់អតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនឈីណវ៉ាត់ដែលជាបងប្រុសរបស់លោកស្រីយីងឡាក់បាតកម្មដែលដឹកនាំដោយគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងបានត្រូវចូលរួមពីក្រុមពាណិជ្ជករនិស្សិតសាកលវិទ្យាល័យនិងអង្គការសង្គមស៊ីវិលដែលជំទាស់ប្រឆាំងសេចក្តីព្រៀងច្បាប់ដែលត្រូវបានអនុម័តដោយសភាតំណាងរាស្ត្រថៃកាលពីថ្ងៃសុក្រសប្តាហ៍មុនលោកជូរិនឡាក់សានាវិសិទ្ធសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យបានស្វាគមន៍ការកើនឡើងនៃចំនួនមនុស្សដែលបានចូលរួមក្នុងបាតកម្មនោះ We try hard we are trying hardយើងកំពុងខិតខំយ៉ាងខ្លាំងមានមនុស្សជាច្រើននៅទីនេះហើយយើងសង្ឃឹមនឹងខិតខំបំពេញភារកិច្ចរបស់យើងការបកស្រាយដំងដំងនៃសេចក្តីព្រៀងច្បាប់នោះបានទទួលការគ្រប់គ្រងដោយសភារបស់គណៈបកទាំងពីរដែលមានគោលបំណងលើកលែងទោសដល់ពួកប្រឆាំងតូចតាចហើយនឹងបាតកោផ្សេងៗទៀតដែលពាក់ព័ន្ធនឹងការតវ៉ាប្រឆាំងនឹងសកម្មភាពហិង្សាចាប់តាំងពីឆ្នាំ2004រហូតដល់ខែសីហាឆ្នាំ2013នេះក៏ប៉ុន្តែសេចក្តីព្រៀងច្បាប់ថ្មីៗនេះដែលបានអនុម័តដោយសភាតំណាងរាស្ត្រកាលពីថ្ងៃសុក្រសប្តាហ៍មុនរួមមានការលើកលែងទោសឲ្យអ្នករៀបចំបាតកម្មនិងពួកមេដឹកនាំរដ្ឋាភិបាលដូចជាលោកថាក់ស៊ីនចំពោះសមាជិកក្រុមគ្រួសារជាច្រើនរបស់ជនរងគ្រោះដែលបានត្រូវសម្លាប់ក្នុងអំពើហិង្សាសេចក្តីព្រៀងច្បាប់នេះមានន័យថាពួកគេនឹងមិនបានទទួលយុត្តិធម៌ចំពោះការស្លាប់របស់មនុស្សជាទីស្រឡាញ់របស់ខ្លួនការនេះបានទាក់ទាញការប្រឆាំងពីសមាជិករបស់ចលនាអាកាហមដែលគាំទ្រលោកថាក់ស៊ីនដែលបានអំពាវនាវឲ្យមានការទទួលខុសត្រូវកាន់តែធំឡើងថែមទៀតនៅក្នុងការស្លាប់ពួកបាតកោក្នុងឆ្នាំ2010លោកខុនប៊ូនជាបាតកោម្នាក់និយាយថាការព្រួយកង្វល់របស់លោកគឺថាសេចក្តីព្រៀងច្បាប់នោះនឹងធ្វើឲ្យអន្តរាយដល់នីតិរដ្ឋនៅក្នុងប្រទេសថៃ We want to show to the governmentយើងចង់បង្ហាញរដ្ឋាភិបាលថាយើងមិនចង់បានសេចក្តីព្រៀងច្បាប់លើកលែងទោសនេះទេដំណើរការនៃសេចក្តីព្រៀងច្បាប់នេះមិនត្រឹមត្រូវទេយើងព្រួយបារម្ភអំពីនីតិរដ្ឋនីតិរដ្ឋនឹងត្រូវបានគេបំផ្លាញទាំងស្រុងប្រសិនបើនៅទីបញ្ចប់សេចក្តីព្រៀងច្បាប់នោះត្រូវបានអនុម័តបាតកោផ្សេងផ្សេងទៀតបានទទួលការលើកទឹកចិត្តពីការជំរុញដើម្បីវារាំងអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនឈីណវ៉ាត់មិនឲ្យជៀសផុតពីយុត្តិធម៌ចំពោះការពុករលួយដែលជាប់ទាក់ទិននៅពេលដែលលោកនៅកាន់អំណាចហើយមិនឲ្យវិលត្រឡប់មកកាន់ប្រទេសថៃវិញអ្នកស្រីកុយពូតាចាទីរាចាគុលជាបាតកោម្នាក់បាននិយាយថាលោកថាក់ស៊ីនទំនងជាបានទទួលប្រយោជន៍ដ៏ច្រើនពីការលើកលែងទោសនេះThis is the time that I have to decide to ខ្ញុំត្រូវតែសម្រេចចិត្តចេញមកតវ៉ាប្រឆាំងពីព្រោះរឿងនេះសំខាន់ជាងការបាញ់ប្រហារឬអំពើពុករលួយគឺបញ្ហាលោកថាក់ស៊ីនស៊ីណវ៉ាត់លោកមិនសមវិលត្រឡប់មកប្រទេសវិញទេគ្មានផ្ទះសម្រាប់លោកឡើយនៅប្រទេសថៃរដ្ឋាភិបាលរបស់លោកស្រីយីងឡាក់បានទទួលការកោតសរសើរពីការដឹកនាំឲ្យមានស្ថិរភាពខាងនយោបាយចាប់តាំងពីការចូលកាន់អំណាចនៅឆ្នាំ2011មកក៏ប៉ុន្តែលោកធីទីណាន់ពងស៊ូធីរៈអ្នកវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យជូឡាឡង្កនិយាយថាសេចក្តីព្រៀងច្បាប់លើកលែងទោសនឹងការជំទាស់តវ៉ាដ៏ខ្លាំងដែលបានកើតមានឡើងប៉ុន្មានថ្ងៃថ្មីៗនេះជាការជំទាស់ប្រឆាំងរដ្ឋបាលរបស់លោកស្រីយីងឡាក់ The Amnesty Gambit has undermined Thaksin and លបែងលើកលែងទោសនេះបានធ្វើឲ្យអន្តរាយដល់លោកថាក់ស៊ីននឹងធ្វើឲ្យមានអស្ថិរភាពដល់រដ្ឋាភិបាលរបស់លោកសីយីងឡាក់វាធ្វើឲ្យលោកថាក់ស៊ីនឃ្លាតកាន់តែឆ្ងាយពីការវិលត្រឡប់ទៅកាន់ប្រទេសថៃវិញវានឹងកាន់តែលំបាកឡើងថែមទៀតសម្រាប់លោកថាក់ស៊ីននៅពេលឥឡូវនេះថ្មីបើការលើកលែងទោសនោះស្របច្បាប់ក៏ដោយទោះបីសេចក្តីព្រៀងច្បាប់នោះคล้ายជាច្បាប់ក៏ដោយនៅក្នុងការប្រតិបត្តិលោកថាក់ស៊ីននឹងមានពេលវេលាដ៏លំបាកនៅក្នុងប្រទេសថៃពីព្រោះលោកនឹងមានសត្រូវច្រើនពេកក៏ប៉ុន្តែលោកធីទីណងជឿជាក់ថាលោកថាក់ស៊ីននិងសម្ព័ន្ធមិត្តខាងនយោបាយរបស់លោកអាចនៅមានប្រៀបខាងនយោបាយពីព្រោះតែលោកនៅមានប្រជាប្រិយភាពនៅឡើយនៅក្នុងតំបន់ទីជនបទអ្នកខ្លះសង្ស័យថាគណៈបករបស់លោកអាចអំពាវនាវឲ្យមានការបោះឆ្នោតមុនពេលកំណត់នៅឆ្នាំ2014ហើយនឹងពង្រឹងជំហររបស់ខ្លួននៅក្នុងសភាសេចក្តីព្រៀងច្បាប់លើកលែងទោសបានធ្វើដំណើរឆ្ពោះទៅកាន់ព្រឹទ្ធសភានៅសប្តាហ៍ក្រោយដែលនៅទីនោះជោគវាសនានៃសេចក្តីព្រៀងច្បាប់នោះមិនទាន់ដឹងច្បាស់នៅឡើយ
គណៈបកប្រជាធិបតេយ្យនិយាយថាប្រសិនបើពិតសភាសុខចិត្តទទួលយកសេចក្តីព្រាងច្បាប់នេះខ្លួននឹងជំទាស់ភាពត្រឹមត្រូវតាមច្បាប់លើកលែងទោសនោះនៅក្នុងតុលាការធម្មនុញ្ញលោកអ្នកនាងជាទីមេត្រីបើលោកអ្នកនាងខកខានមិនបានស្ដាប់ VOA តាមវិទ្យុលោកអ្នកនៅអាចស្ដាប់កម្មវិធីរបស់យើងតាមប្រព័ន្ធអ៊ីនធឺណិត khmae.vanews.com នៅពេលណាដែលលោកអ្នកមានពេលទំនេរសូមអរគុណអ្នកទូអាមេរិកាំងពីបទបញ្ចេញព័ត៌មានសម្ងាត់លោក Edward Snowden បានផ្ដល់សេចក្តីអធិប្បាយថាលោកបានឈ្នះក្នុងសមរភូមិប្រយុទ្ធជាមួយនឹងទីភ្នាក់ងារសន្តិសុខជាតិសេចក្តីអធិប្បាយនេះបាននាំឲ្យមានប្រតិកម្មយ៉ាងខ្លាំងពីសំណាក់អ្នកតាក់តែងច្បាប់ម្នាក់ដែលពិនិត្យមើលកម្មវិធីប្រមូលព័ត៌មានសម្ងាត់របស់អាមេរិកលោក Michael Bowman រាយការណ៍ពីរដ្ឋធានី Washingtonលោកអឹមសុធិរិទ្ធសំជួនសេចក្តីប្រែសម្រួលកាសែត Washington Post បានដកស្រង់សម្ដីរបស់លោក Edward Snowden ដែលបាននិយាយថាបេសកកម្មរបស់លោកបានសម្រេចហើយដោយបានលាតត្រដាងសកម្មភាពយកការសម្ងាត់របស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសនិងនៅបរទេសនៅក្នុងកិច្ចសម្ភាសន៍មួយនៅប្រទេសរុស្ស៊ីជាទីដែលលោកត្រូវបានផ្ដល់សិទ្ធិជ្រកកោនម្ដងអាសន្នលោក Snowden បាននិយាយថាលោកមានអារម្មណ៍ថាលោកមានកាតព្វកិច្ចត្រូវបញ្ចេញឲ្យឃើញនៅសកម្មភាពប្រមូលទិន្នន័យរបស់ទីភ្នាក់ងារសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកឬ NSA លោកបន្តទៀតថាបើតាមទស្សនៈរបស់លោកមន្ត្រីជាប់ឆ្នោតសហរដ្ឋអាមេរិកបរាជ័យក្នុងការត្រួតពិនិត្យសកម្មភាពយកការសម្ងាត់និងកម្មវិធីឆ្លប់យកការដកកខ្លួនដែលត្រូវបានលាក់បាំងពីសាធារណជនសមាជិកនៃគណៈកម្មការកិច្ចការសម្ងាត់របស់សភាម្នាក់មានប្រសាសន៍ថាលោក Snowden មិនមែនជាអ្នកមានឆន្ទៈល្អនិងជាអ្នកស្នេហាជាតិទេលោក Peter King សមាជិកសភាពីគណៈបកសាធារណរដ្ឋបាននិយាយជាមួយនឹង VOA ពីស្រុក New York ដែលលោកតំណាង Edward Snowden has put American lives at riskលោក Edward Snowden បានដាក់ជីវិតពលរដ្ឋអាមេរិកនៅក្នុងភាពប្រថុយប្រថានលោកបានធ្វើឲ្យសត្រូវមានលទ្ធភាពផ្សំនឹងអ្វីដែល NSA កំពុងធ្វើលោក Edward Snowden បានរំលោភពាក្យសម្បត្តិរបស់ខ្លួនដោយក្បត់នឹងប្រទេសខ្លួនឯងអ្វីដែលគាត់សមនឹងទទួលគឺការស្អប់ខ្ពើមការលាតត្រដាងរបស់លោក Edward Snowden នាំឲ្យសេតវិមានពិនិត្យឡើងវិញនៅការអនុវត្តការប្រមូលទិន្នន័យក៏ដូចជាការមិនសុខចិត្តរបស់សម្ព័ន្ធមិត្តអាមេរិកជនស៊ីវិលសេរីនិយមនិងក្រុមហ៊ុនបច្ចេកវិទ្យាធំធំលោក Edward Snowden បានប្រាប់កាសែត Washington Post ថាគោលបំណងរបស់លោកមិនមែនដើម្បីផ្ដួលរំលំ NSA ទេតែចង់កែលម្អលោកសមាជិកសភា King មានប្រសាសន៍ថាគ្មានអ្វីល្អបានពីរឿងពាក់ព័ន្ធនឹង Snowden ទេ As far as our allies, as far as creating the illusion among the American people that they're phone calls to the មានការខូចខាតច្រើនណាស់ជាមួយនឹងសម្ព័ន្ធមិត្តបង្កើតការភ័ន្តគំនិតនៅក្នុងចំណោមប្រជាពលរដ្ឋអាមេរិកដែលការហៅទូរស័ព្ទរបស់ខ្លួនត្រូវបានលួចស្ដាប់ដែលសារអេឡិចត្រូនិករបស់ខ្លួនត្រូវបានគេអានដែលរឿងទាំងនេះគឺជារឿងមិនពិតធម្មជាតិនៃទីភ្នាក់ងារស៊ើបការសម្ងាត់គឺថាយើងមិនបញ្ចេញគ្រប់កិច្ចការដែលទីភ្នាក់ងារនេះធ្វើឲ្យសាធារណជនដឹងទេហើយនៅពេលដែលខ្ញុំឮគេនិយាយថា Snowden ធ្វើនេះមានគោលបំណងល្អនោះខ្ញុំមិនអាចយល់ស្របទេសម្រាប់ខ្ញុំគាត់គឺជាជនក្បត់ជាជនផ្ដាច់ខ្លួនឬទាំងពីរទីភ្នាក់ងារ NSA នឹងស្ថិតនៅក្រោមការពិនិត្យបន្តនៅពេលដែលសមាជិកសភាត្រឡប់ចូលមករដ្ឋធានី Washington វិញនៅខែក្រោយគណៈកម្មការយុតិធម៌ប្រសិទ្ធភាពបានកំណត់ការបរិឆេទសវនាការពិនិត្យលម្អិតអំពីការអនុវត្តរបស់ទីភ្នាក់ងារ NSA និងកំណត់កំណែទម្រង់ដែលត្រូវបានស្នើឡើងលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីយប់សូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅក្នុងប្រទេសកម្ពុជានិងនៅក្នុងពិភពលោក
ហើយនឹងកម្មវិធី Hello VOA ដែលមានប្រធានបទស្ដីអំពីដំណើរការវិវត្តនៃសាលាក្តីកាត់ទោសខ្មែរក្រហមនិងឧបសគ្គរបស់តុលាការលំដាប់តទៅនេះលោកជិនពូជិនសូមជួនព័ត៌មានសង្ខេបសូមអញ្ជើញលោកពូជិនអរគុណការផ្ទុះគ្រាប់បែកនៅថ្ងៃបុណ្យគ្រីស្មាស់នៅក្នុងរដ្ឋធានីនៃប្រទេសអ៊ីរ៉ាក់បានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏35នាក់ដែរនៅក្នុងសង្កាត់បាដាកដែលនៅទីនោះពួកអ្នកកាន់ការគ្រីស្ទសាសនាជាច្រើនបានរស់នៅទីនោះការផ្ទុះគ្រាប់បែកនេះបានធ្វើឲ្យរង្គើផ្សារកណ្ដាលវាលមួយកន្លែងហើយគ្រាប់បែកផ្ទុះក្នុងរថយន្តបានផ្ទុះនៅជិតព្រះវិហារគ្រីស្ទសាសនាមួយកន្លែងទៀតបន្ទាប់ពីពិធីបុណ្យគ្រីស្មាស់ការវាយប្រហារស្ថិតនៅក្នុងទីក្រុងដូរ៉ាសង្កាត់ខណ្ឌត្បូងនៃរដ្ឋធានីអ៊ីរ៉ាក់គ្មានកូនណាមួយអះអាងទទួលខុសត្រូវចំពោះការវាយប្រហារនេះទេទូរទស្សន៍រដ្ឋអ៊ីរ៉ង់ប្រាប់ឲ្យដឹងថាសមាជិកសភា100នាក់របស់ប្រទេសអ៊ីរ៉ង់បានដាក់ស្នើសេចក្តីព្រាងច្បាប់មួយនៅក្នុងសភាដែលនឹងបង្ខំឲ្យរដ្ឋាភិបាលបង្កើនការសម្បត្តិសម្រាំងសារធាតុអ៊ុយរ៉ាញូមដល់ទៅ 60% ប៉ះសិនបើការដាក់ទណ្ឌកម្មនៅតែបន្តលើសាធារណរដ្ឋអ៊ីស្លាមនោះអ្នកផ្សាយទូរទស្សន៍នោះបាននិយាយថាសេចក្តីព្រាងច្បាប់នឹងដាក់នៅលើរបៀបវារៈរបស់សភាដើម្បីជជែកដេញដោលក៏ប៉ុន្តែមិនបាននិយាយថាសេចក្តីព្រាងច្បាប់នោះនឹងពិភាក្សានៅពេលណាទេសេចក្តីព្រាងច្បាប់នោះត្រូវតែទទួលបានការអនុម័តដោយសភាដែលមានអាសនៈ290ហើយបន្តមកនឹងទៅផ្ដល់សច្ចានុម័តដោយក្រុមប្រឹក្សារដ្ឋធម្មនុញ្ញដើម្បីឲ្យคลายទៅជាច្បាប់រដ្ឋបាលអន្តរការដែលគាំទ្រដោយពួកយោធានៃប្រទេសអេស៊ីបបានប្រកាសថាគណៈបកមូស្លីមប្រាដេហ៊ូតជាអង្គការភេរវកម្មកាលពីថ្ងៃពុធដោយការពង្រីកយុទ្ធនាការរបស់ខ្លួនដើម្បីចាប់ខ្លួនហើយនឹងកាត់ទោសសមាជិករបស់អង្គការនោះហើយនឹងរឹតបន្តឹងបណ្ដាញសប្បុរសធម៌និងពាណិជ្ជកម្មរបស់អង្គការមូស្លីមប្រាដេហ៊ូតសេចក្តីសម្រេចនេះទំនងដូចជាបញ្ចប់ឱកាសនៃការផ្សះផ្សារវាងរដ្ឋាភិបាលនិងគណបកប្រាដេហ៊ូតដែលមានអាយុ85ឆ្នាំនោះដែលមនុស្សភាគច្រើននៅក្នុងប្រទេសនេះចាត់ទុកថាជាក្រុមនយោបាយមួយមន្ត្រីអ៊ីសរ៉ាអែលម្នាក់និយាយថារដ្ឋាភិបាលអ៊ីសរ៉ាអែលកំពុងមានផែនការប្រកាសការសាងសង់ទីលំនៅថ្មីនៅក្នុងតំបន់វេសបេងនៅសប្តាហ៍ក្រោយជាចំណាត់ការមួយដែលទំនងធ្វើឲ្យមានការផ្ទុះកំហឹងជាអន្តរជាតិហើយនឹងគម្រាមកំហែងការចរចាសន្តិភាពរវាងអ៊ីស្រាអែលហើយនឹងប៉ាឡេស្ទីនការពេលវេលានៃការប្រកាសនេះនឹងជួនគ្នាជាមួយនឹងការដោះលែងក្រុមអ្នកទោសប៉ាឡេស្ទីនរដ្ឋាភិបាលបានប្រកាសផែនការតាំងទីលំនៅក្នុងអំឡុងពេលនៃការដោះលែងពួកអ្នកទោសប៉ាឡេស្ទីនមុនពេលការទទួលការរិះគន់ខ្លាំងសម្ដេចរ៉ូម៉ាំងកាតូលិកបានអំពាវនាវសូមឲ្យមានសន្តិភាពនៅក្នុងប្រទេសស៊ូដង់ខាងត្បូងហើយនៅប្រទេសផ្សេងៗទៀតដែលមានបញ្ហានៅជុំវិញពិភពលោកនៅក្នុងសន្ទរកថារបស់ព្រះអង្គនៅថ្ងៃបុណ្យគ្រីស្មាស់មុនដំបូងរបស់ព្រះអង្គនេះកម្មវិធីផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះចប់តែប៉ុណ្ណេះសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅយប់នេះទៀតពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25 32កណ្ដាលសញ្ញា2និង190កណ្ដាលសញ្ញា5ម៉ែត្រត្រូវនឹងកម្រិត11965 9325និង1575 kHz សូមលោកអ្នកនាងបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុណសួស្តីThis program has come to you from the Voice of America, Washington.